เป็นสกักำรบชีตะขวัญหมอกกันประเทศกัมพูชีเพียบเรื่องมอมในอาชีวกรรมรบเนี่ยได้ประปอนปัจเจกกาฟเชียจงกรอยน้องมาจูนดอยบีซัดไวเซอร์ประยมิตมือจำนวนได้จดจัดศึกษาอังปีประวัติศาสตร์ขมายประหารจิตมันทรอบลือชมวชีตะขวัญตาลูกจิตตะขวัญนี้กึ่งเชี่ยนหนาหายก่อนหมอกดอตึกได้อังโกรบอยืงกาปีเปลนะลูกจิตตะขวัญគឺជាបេសកទូតចិនដែលបានមកទស្សនកិច្ចនៅប្រទេសកម្ពុជានាចុងសម័យអង្គរនិងបានសរសេរកំណត់ត្រាមួយក្រោមចំណងជើងថាប្រពៃណីនៃអ្នកស្រុកចិនឡាដែលនេះគឺជាឯកសារដ៏សំខាន់មួយនៅក្នុងការសិក្សាអំពីប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាសំនៀងជាភាសាខ្មែរយើងហៅគាត់ថាជីវតាខ្វាន់រីឯសំនៀងភាសាចិនហៅថាជូតាគាន់កើតកើតនៅក្នុងឆ្នាំ1266នឹងបានទទួលមរណភាពនៅឆ្នាំ1346លោកគឺជាមន្ត្រីបេសកទូតរបស់រាជការយន់ដែលជារាជការរបស់ពួកមង់កូលគ្រប់គ្រងនៅប្រទេសចិននាពេលនោះដោយស្ដេចរបស់លោកគឺព្រះចៅអធិរាជទីមូខានខណៈក្នុងភាសាចិនហៅថាអធិរាជឆឹងចុងស្ដេចទីមូខាននេះបានឡើងសោយរាជ្យនិងគ្រប់គ្រងប្រទេសចិនបន្ទាប់ពីព្រះចៅអធិរាជគូប្លៃខានជាបន្តយើងទៅមើលទាំងអស់គ្នាអំពីបេសកកម្មរបស់លោកជីតាខ្វាន់នៅក្នុងប្រទេសកម្ពុជាតាំងតពីដើមមកជនជាតិចិនបានហៅប្រទេសកម្ពុជាថាប្រទេសចិនឡាឬក៏នគរចិនឡាដើម្បីពង្រឹងទំនាក់ទំនងជាមួយនឹងប្រទេសចិនឡាព្រះចៅអធិរាជទីមូខាននៃរាជវង្សយួនបានត្រាប់បង្គាប់ឲ្យលោកជីតាខ្វាន់មកបំពេញទស្សនកិច្ចនៅរាជធានីយសោធរបុរៈពលគឺក្រុងអង្គរធំបច្ចុប្បន្នក្នុងនាមជាបេសកទូតចិនតំណាងឲ្យរាជការយួននៅថ្ងៃទី20ខែកុម្ភៈឆ្នាំ1296លោកជីវតាខ្វាន់បានចេញដំណើរពីកំពង់ផែមីងជូក្នុងខេត្តជើជាងឆ្ពោះមកសមុទ្រចិនភាគខាងត្បូងដោយឆ្លងកាត់កោះហៃណានប្រទេសចម្ប៉ាកម្ពុជាក្រោមហើយចូលមកតាមទន្លេមេគង្គមកដល់ទន្លេសាបនិងបឹងទន្លេសាបទៅបានមកដល់ក្រុងអង្គរធំនៅក្នុងខែសីហាឆ្នាំ1296ពលគឺត្រូវប្រារព្ធរយៈពេលរហូតដល់ទៅជាង6ខែក្នុងពេលស្នាក់នៅក្រុងអង្គរធំនោះបេសកទូតចិនរូបនេះបានទទួលព្រះរាជានុញ្ញាតឲ្យចូលក្រាបបង្គំគាល់ព្រះបាទឥន្ទ្រវរ្ម័នទី3នាអំឡុងខែកក្កដាឆ្នាំ1297ដើម្បីជួបសវនាការជាមួយនឹងព្រះមហាក្សត្រនៃព្រះមហានគរខ្មែរក្រៅពីនេះលោកបានដើរទស្សនកិច្ចនៅក្នុងនិងជុំវិញក្រុងអង្គរធំដោយបានសរសេរកំណត់ហេតុពីពលរនីអំពីរាជធានីព្រះបរមរាជវាំងនិងប្រាសាទរួមជាមួយនឹងប្រពៃណីទំនៀមទម្លាប់របស់អ្នកស្រុកអង្គរផងដែរលោកបានសង្កេតឃើញនៅក្បួនដង្ហែព្រះមហាក្សត្រនិងពិធីនានាព្រមទាំងជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជានរះខ្មែរចំពោះការស្នាក់នៅរបស់លោកជីវតាខ្វាន់គឺលោកបានសុំស្នាក់នៅជាមួយនឹងប្រជាជនខ្មែរមួយគ្រួសារនៅចិត្តខ្លាំងទ្វេខាងជើងនៃអង្គរធំបន្ទាប់ពីបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជារយៈពេល11ខែក្រោយមកនៅខែកក្កដាឆ្នាំ1297លោកជីវតាខ្វាន់បានចាកចេញពីប្រទេសកម្ពុជាធ្វើដំណើរទៅកាន់រាជធានីបៃជិងវិញដើម្បីចូលគាល់រាយការណ៍ថ្វាយព្រះចៅអធិរាជរបស់លោកអ្វីដែលជាការកត់សម្គាល់គឺលោកបានសរសេរដោយផ្ទាល់នៅកំណត់ហេតុនានានៅក្នុងប្រទេសកម្ពុជាឯកសាររបស់លោកជីតាខ្វាន់ត្រូវបានលោកលីធៀមតេងដែលជាអ្នកប្រាជ្ញជនជាតិខ្មែរមួយរូបបានព្យាយាមបកប្រែមកជាខេមរភាសាកាលពីឆ្នាំ1973ដើម្បីទុកជាឯកសារគោលសំខាន់មួយសម្រាប់ឲ្យជនជាតិខ្មែរយល់ដឹងអំពីកំណត់ត្រារបស់ជនជាតិចិនរូបនេះដើម្បីយល់ដឹងបន្ថែមសូមលោកអ្នកស្វែងរកសៀវភៅដែលមានចំណងជើងថាប្រពៃណីនៃអ្នកស្រុកចិនឡាអាជីវកម្មមានបញ្ហាហើយកំពុងស្វែងរកដំណោះស្រាយពួកយើងជាអ្វីដែលអាជីវកម្មរបស់លោកអ្នកកំពុងត្រូវការ BZ Advisor ផ្ដល់ជូនកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធកុំព្យូទ័រល្អដាច់គេក្នុងប្រទេសកម្ពុជា